大家好 សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូទី13ថ្ងៃហ្នឹងយើងមកដល់ភាគទី13ហើយអញ្ចឹងអ្នកដែលមកថ្មីមិនទាន់បានមើលពីមេរៀនទី1មកទេបាទសូមទៅសិក្សាពី 拼音 មកសិនទៅតាមគ្នាទាន់អញ្ចឹងណាបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរថ្ងៃហ្នឹងយើងសិក្សាមេរៀនបន្ទាប់តាក់ទងទៅនឹងថ្ងៃទីខែឆ្នាំវិញម្ដងបាទឥឡូវនេះយើងអានថ្ងៃខែទាំងអស់គ្នាបាទ2025年8月四日星期天បាទអញ្ចឹងពាក្យដំបូងគឺអានថា月បាទ月បកប្រែមកថាខែបាទពាក្យទី2日日បកប្រែមកថ្ងៃទីបាទក្នុងត្រង់ចំណុចនឹងផងដែរយើងអាចហៅមួយយ៉ាងបានទៀតថាហោបាទហោប៉ុន្តែពាក្យហោហ្នឹងបកប្រែមកថាថ្ងៃទីដូចគ្នាប៉ុន្តែគ្រាន់តែយើងសង្កេតឃើញថាការនិយាយទៅលើការនិយាយពីចាស់គេគេយើងឃើញនៅលើការនិយាយច្រើនជាងការសរសេរអញ្ចឹងណាបាទអញ្ចឹងសូមអានម្ដងទៀត日បាទ日សំឡេងទី4បាទ日សង្កត់ចុះក្រោមបែបហ្នឹងអញ្ចឹងបកប្រែមកថាថ្ងៃថ្ងៃទីបាទពាក្យទី3年បាទ年សំឡេងទី2បាទអានរៀងសកត់ក្បាលរួចអុសឡើងលើបាទ年បាទយើងប្រកបប្រកបទាំងអស់គ្នាបន្តិចមើលបាទននយៀននានដល់ពេលសំឡេងទី2年បាទបកប្រែមកថាថាឆ្នាំបាទឥឡូវយើងបន្តទៀតបាទ星期一បាទ星期一បកប្រែមកថាថ្ងៃច័ន្ទបាទអញ្ចឹងថ្ងៃច័ន្ទក្នុងភាសាចិនអឺចង់បញ្ជាក់បងប្អូនចេះបន្តិចតាមពិតកន្លែងដែលយើងគួរកត់សម្គាល់ឲ្យលក្ខណៈដូចគ្នាហ្នឹងគឺនៅត្រង់នៅត្រង់កន្លែងនេះអញ្ចឹង星期一អញ្ចឹងមកបកប្រែមកថ្ងៃច័ន្ទបាទអញ្ចឹងបន្ទាប់បន្ទាប់ទៅទៀតថ្ងៃអង្គារថ្ងៃពុធថ្ងៃព្រហស្បតិ៍សុក្រសៅរ៍អញ្ចឹងទៅយើងបដូរតែអាកន្លែងលេខខាងក្រោយហ្នឹងមកដាក់星期二បាទអញ្ចឹង星期二ថ្ងៃថ្ងៃអង្គារអញ្ចឹងបងប្អូនគ្រាន់តែដូរកន្ទុយកន្លែង一二三四អញ្ចឹងទៅបន្តអញ្ចឹងទៅបានន័យថាថ្ងៃហ្នឹងគឺវាប្រែប្រួលទៅតាមហ្នឹងហើយ星星期一អញ្ចឹងបកប្រែថាថ្ងៃច័ន្ទដល់ពេល星期二ថ្ងៃថ្ងៃអង្គារបាទអញ្ចឹងត្រង់កន្លែងនេះយើងមានជាការ note ចំណាំមួយតាក់ទងទៅនឹងកាលបរិច្ឆេទរបស់បានន័យថាកាលបរិច្ឆេទចិនឲ្យគេសរសេរនោះណាបាទអញ្ចឹងគឺគេសរសេរឆ្នាំរួចបានខែខែរួចបានថ្ងៃទីដូចខ្ញុំបានសរសេរនៅខាងលើអញ្ចឹងបាទគេសរសេរឆ្នាំឆ្នាំរួចខែខែរួចថ្ងៃទីជាក្រោយបាទអញ្ចឹងអត់ដូចខ្មែរយើងដែលយើងសរសេរអឺថ្ងៃពុធទី10ខែប៉ុណ្ណេះប៉ុណ្ណេះហើយបានដាក់ឆ្នាំក្រោយទេបាទគឺគេសរសេរផ្ទុយប្រជះពីយើងវិញបាទអញ្ចឹងគេសរសេរឆ្នាំរួចបានខែខែរួចបានថ្ងៃទីជាក្រោយបាទអញ្ចឹងតោះឥឡូវយើងបន្តទៀតថ្ងៃពុធយើងអានថា星期三បាទ星期三បាទ星បាទសូមអានម្ដងទៀតបាទ星期三ថ្ងៃថ្ងៃពុធ星期四ថ្ងៃព្រហស្បតិ៍星期五បាទ星期五ថ្ងៃថ្ងៃសុក្របាទបន្តទៀតបាទ星期六បាទលេខ6នោះបាទ星期六ថ្ងៃថ្ងៃសៅរ៍បាទលេខ7បាទ星期日និងមួយទៀត星期天បាទ星期天អញ្ចឹងត្រង់ចំណុចទី7និងទី8នេះបកប្រែមកថាថ្ងៃអាទិត្យដូចគ្នាបាទអញ្ចឹងបងប្អូនដែលស្រឡាញ់មួយណាប្រើប្រាស់មួយនោះចុះបាទសូមអានម្ដងទៀតបាទ星期日星期天បាទ星期天បកប្រែមកថាថ្ងៃអាទិត្យបាទអញ្ចឹងយើងក្រឡេកមកមើលថ្ងៃខែរបស់យើងដែលបានសរសេរបាញ់មិញបន្ទាប់ពីយើងបានអានមកត្រួសចប់ទាំងអស់គ្នាហើយយើងក៏លេខមកមើលតាក់ទងទៅនឹងថ្ងៃខែរបស់យើងវិញបាទអញ្ចឹងលេខយើងបានរៀនរួចហើយឥឡូវយើងអានទាំងអស់គ្នាបាទ二零លេខ0មែនអត់អលេខ2បាទ二零二五年បាទ年អីគេ年ឆ្នាំមែនអត់នេះបាទអញ្ចឹងគេទៅសេលេខមករួចហើយបានយើងទៅសេឆ្នាំនេះក្រោយមកបាទអញ្ចឹង2025年បាទ 8គេបាទលេខ八មែនអត់ខ្ញុំសរសេរលើនេះឲ្យបាទ八八八月បាទ八月ខែខែ8បាទ十日ទីទី10គឺថ្ងៃហ្នឹងផងដែរបាទ星期天星期天ថ្ងៃអីគេបាទ星期天មិញថ្ងៃថ្ងៃអាទិត្យអញ្ចឹងអឺសម្រាប់ភាសាចិនយើងប្រើលេខរៀងពី1 2 3 4 5 6អញ្ចឹងទៅបាទប៉ុន្តែមិនមិនមែនដល់ថ្ងៃអាទិត្យប្រើលេខរៀងនឹងដែរទេណាបាទអត់អត់ប្រើអញ្ចឹងទេបាទអញ្ចឹងថ្ងៃអាទិត្យប្រើបានតែ2 2ពីរប្រភេទអំបញ្ញមិញហ្នឹងទេបាទអញ្ចឹងយើងអានសារថ្មីម្ដងទៀតទាំងអស់គ្នាបាទ2025年8月十日星期天បាទ月ខែ日ថ្ងៃទីឬក៏号ថ្ងៃទីដូចគ្នាបាទ年ឆ្នាំ星期一ថ្ងៃច័ន្ទ星期二ថ្ងៃអង្គារ星期三ថ្ងៃពុធ星期四ថ្ងៃព្រហស្បតិ៍星期五星期五ថ្ងៃសុក្រ星期六ថ្ងៃសៅរ៍星期日星期天星期天ថ្ងៃថ្ងៃអាទិត្យបាទអញ្ចឹងវីដេអូរបស់យើងតាក់ទងទៅនឹងថ្ងៃទីខែឆ្នាំសម្រាប់វីដេអូទី13គឺមានតែប៉ុណ្្នឹងទេរងចាំទស្សនានៅវីដេអូទី14ខ្ញុំនឹងចែករំលែកបន្តតាក់ទងទៅនឹងការបង្កើតប្រយោគក៏ដូចជាការសាកសួរតាក់ទងទៅនឹងថ្ងៃទីខែឆ្នាំនឹងខ្លះជជួបគ្នានៅវីដេអូទី14បាទអរគុណច្រើនជួបគ្នាវីដេអូក្រោយ bye bye 再见。